ងល់ហ្នឹងថានឹងមកធ្វើអីណាត់សង្សារញ៉ែគ្នាយូរហើយគាត់ថាមិនដែលបានស៊ីបានចុកថ្ងៃហ្នឹងបើមិនបានឆ្កែសុទ្ធនិយាយមកធំក្លិនងាយដែរហាបានហាបានមិញមិញដើរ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 ជន់មីនហើយងាប់ទៀតចឹងអីអត់ងាយងាប់ផងហើយពេញកមុំអីហើយដើរដើរជ្រុះកមុំអស់1គីឡូមិញនេះមកអង្គុយនេះមកអង្គុយនេះអង្គុយនេះអត់ទេខ្លាចឆក់រួញគូតាអូយអូយនៅកមុំដូចនៅអត់សក់ក្នុងខ្លួនទេនេះចំតែអញដឹងឈួតទៅអត់ស្រឡាញ់ទេនេះឈួតណាគេអៀនណាអូននិយាយថតតាមត្រង់តាំងពីស្រឡាញ់គ្នាក្តៅស្អកបើចូលចឹងស្រាតកវីហ្មងទៅតាំងពោះអូនកាន់ដៃគង់ប្តីពុនដែរសុំមើលតំសង្សារកាន់ដៃទៀតសង្សារកាន់ដៃបន្តិចបានមើលឆ្កែមកគាត់លូពីរបីដងពាក់គ្នាបាត់ខ្ញុំមិនមែនចិត្តអាចលូរាល់ថ្ងៃដែរអត់អីទេណាអោបតិចមើលអោបទៀតស្អប់សង្សារលេងដល់អោបមកកភ្លៀងបត់កលើចាំមើលតាកូន3ហ្នឹងមកជើងរបស់អញវិញអូនប្រើអំពើហិង្សាស្រឡាញ់គ្នាស្រឡាញ់គ្នាព្រមទៅដឹងឯងសាច់ដុំនេះឥឡូវសុំថើបដៃតែមួយកសើតក៏បានដែរជិតដល់ម៉ោងទៅលើកអាទេហើយនេះសុំឥឡូវសុំថើបដៃមួយក៏បានអូនដៃទុកដៃការហើយចាំថើបឥឡូវបើថាស្អីអញដូចមិនដាច់ចិត្តសោះហាមកមកអង្គុយនិយាយគ្នាមើលអូអង្គុយនិយាយអីទេនេះមកអង្គុយក្រោមដើមបាកានេះក្រោមដើមបាកាទៅបាទឆក់ងាប់មកគីឡូបានមួយកេះនិយាយអូសកាឡាស្អប់ចឹងតើគេឲ្យយកចែកគ្នាបែនេះមើលអូនកាយផ្លូវបងចង់រៀបការមានអារម្មណ៍ទេអើយការអីទេចង់នៅពិសោធន៍ចិត្តគ្នាសិនមួយខែពីរខែសិនបងឯងណាឮថាគ្រួសារបងឯងក្រយបងឯងអេក្រមិនគ្រួសារបងណាក្រគ្រួសារបងមិនធម្មតាទេណានោះអាសង្គមបាញ់អាលោកអានឹងចេះរស់បានយូរសរសើរវាហើយមុខចឹងអាណាយើអូយឃើញឯងធ្វើចឹងងាប់ទៅសំណោះណាអូនណាអុយហើយទៅណាទៅណាងើបបែអាស្អែកណាមកគាត់ឈ្មោះគេក៏ហៅចឹងឈ្មោះអីចឹងដូចខ្មោចវ៉ាងដើចឹងឈ្មោះអីហើយឈ្មោះអីអាអូនអឺថ្លែនដាក់ឈ្មោះឡើងថ្លែនណាចឹងមានតែឪបងឯងឈ្មោះអាប្រគួយមែនទេហើយម៉ែម៉ែអូនឯងឈ្មោះជីងចក់មែនទេអាកណើតកណើតខ្ញុំនឹងឪនិយាយចាំបាច់ធ្វើមុខធ្វើមាត់អូនណាថ្ងៃតាណាមកនេះឯងឈោតតចឹងហ្មងតចឹងបានបាននិយាយចាញ់មិននេះគេនៅចេះទៀតហ្នឹងខ្លាចខូចពូជហើយនិយាយទៅវ៉ាវ៉ាគិញដឹងណាគេគាត់និយាយចឹងទៅហ៎ដឹងណាគេអត់ហ្នឹងណាគេគូទៅដឹងនីឡាអូនីឡាស្អាតណាស់អូនអើយមនុស្សម្នាមិនយកតែយកជីងចក់តែបងឯងគេគ្រាន់បើជាបងឯងអូអើយគូដឹងដែរគេគ្រាន់បើជាងបងឯងឃើញអត់ហើយគេស្រឡាញ់ភ្លាមគេទៅដឹងភ្លាមមកនេះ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 អាប្រៃទុកអាប្រៃមិនហៅគេចុះកាមេរ៉ាអូកាមេរ៉ាគេជាអាប្រៃអីមកអាប្រៃស្អីខ្ញុំអត់ស្គាល់ដែរគេចង់ដឹងមើលណែលោកឯងស្គាល់អត់ហើយបើឯងទិញកាមេរ៉ាហ្នឹងយកមកធ្វើគេយកមិនហៅសង្សារខ្ញុំលោកឯងហ្នឹងប្រសក់ឯងប្រសក់ឯងហ្នឹងមានទាន់បួសណាមកលើឲ្យគាត់និយាយឲ្យឆាប់មើលគាត់ឲ្យអូនឯងថតហ្នឹងគាត់ទុកដាក់ក្នុង Facebook គេអូយបងអញនិយាយរឿង Facebook ខ្ញុំលែងហ៊ានបើកមើលលែងស្ពឹកមុខអូននិយាយស្រង់នេះដូចទៅវិញឯងចឹងអូនដូចវិញថ្ងៃការអីចាពះការនិយាយចាបងនិយាយចាស្រួលស្ដាប់ចឹងដែរគូទៅដឹងខ្ញុំហ្នឹងដូចថាគាត់មានជំងឺថាប្រគ្រាវកាច់ហ្នឹងហ៎បងចុះមិនបងឯងស្រឡាញ់ចឹងគ្រាវកាច់ហ្នឹងហើយប្រគ្រាវកាច់ដឹងដាក់ថ្នាំដឹងដាក់ថ្នាំអីត្រូវហ៎ដាក់ថ្នាំអីវិញដាក់មកបាត់ហ្មងធានាមិននឹងហ្មងថ្នាំអីបងថ្នាំអីសាច់4ថ្ម4សមអំបៅដាក់រចាក់បេតុងវាចាំមុនខ្ញុំទៅដល់ផ្ទះវិញខ្ញុំរកទិញឲ្យនីឡានីឡាចឹងរឹងហើយណែណែនីឡាទៅដឹងនេះថ្ងៃស្ដីមិនធម្មតាទេគាត់ណាចំនួន ចិត្ត20ថា អូយ អូយចិត្ត នីឡាអាការភ្ជាប់ពាក្យនីឡាឯងហ្នឹងឃើញសបាយដល់ហើយហើយជាតិ អូយសបាយណា ម៉ានក្រាត់ ជាតិហ្នឹងធំណាស់មែនតារាល់ថ្ងៃពាក់ធ្ងន់ណាស់ ថ្លែងធ្វើជាតិឲ្យនីឡាធំ តាំងពីភ្ជាប់ពាក្យហ្នឹងមកឡើងឡើងស្គមអស់អាលីងហ្មង គូតដឹងបានគូតដឹងបងចង់តដឹងកន្លែងដែរនេះបងប្រាប់ចាំបងប្រាប់ម៉ែតដឹងកន្លែងលឿន យូរចង់អីអី អត់ស្អែកបងចូលស្អែកមក ជាងតធំជាងនេះឡាបាន ខ្ញុំប្រាប់បានខ្ញុំភ្ជាប់ពីអាចខ្ញុំប្រាប់បងខ្ញុំធ្វើធំណាស់គ្រាន់តែចំនួនណាដល់100ជាង លឺថាជួលលឺថាជួលល្ខោនមកទៀតអី អូជួលល្ខោនដល់មួយអាទិត្យតែភ្ជាប់ពីតែមួយងាកទេ ទាន់ទាន់អស់សបាយទេទាន់អស់សបាយទេគ្រាន់តែលុយក៏សងគេទាន់អស់ដែរ ឈួរអីទៅនិយាយប្រាប់គេទៅអី អើបងមកចបាយអត់ពាក់លុយ ចង់រៀបការ អត់ទេបងបងចាំបងទៅទឿនម៉ែបង ធ្វើទៅបងធ្វើធំដូចខ្ញុំទៅនឹងឲ្យធ្វើធំឲ្យណានេះក្រឹកក្រែងមើលមកជាតិការម្ដងបែង ទៅប្រាប់ម៉ែ បើចាចង់ធំស៊ីចង់ធំស៊ីតម្រៃហ្មង ចាំមើលបាទសិនជាខែហ្នឹងអត់ចូលទៅដឹងខ្ញុំទេខ្ញុំទៅយកថ្លែងដែរហើយ អេបងថ្លែងគូដឹងខ្ញុំហី អើច្រឡំ ឥឡូវបងបងទៅប្រាប់ម៉ែឲ្យបងចឹងហ្មងទៅណាទៅស្អែកហ្មង ហើយផ្ដាំមួយហែងកុំធ្វើឲ្យធំចាំធំចាំធ្វើ ធ្វើធំធំហ៎ចឹងណា ឈួតអើកុំចឹងចឹងគេឲ្យធំចាំធំចាំធ្វើ ចាំធំចាំធ្វើអញទៅណាអឺអញទៅណា អឺទៅចឹងវាចាំមើលវាមើល អើយនីឡាឯងនីឡាឯង ណែខ្ញុំប្រាប់បានជានេះហាតាំងពីភ្ជាប់ពាក្យមកធ្ងន់ស្គមអស់ អូយចាំមើលបងប្រាក់មីក៏មកភ្ជាប់ពាក្យមួយគេដែរទៅអើយ អូយណែធ្វើជាដូចគេអញ្ចឹង អូនឯងមិនបាច់ប្រកបគេធំឯងគេធំស្រាប់ហើយអូនឯងបានតូចមិនមិនធំ អេតូចធំស្អី ថ្ងៃការអញឯងស្ដីនឹងអូនឯងហ្នឹងអាក៏ឲ្យអូនឯងធ្លាក់មិនថោកទេណា មិនថោកទេ បងជួលមក ហ៎ ចិត្ត10ដុល្លារណា ដូចលើសហ្នឹងឯងមិន10អីឯងហើយបើកុំមិនឆ្ងល់មិញនេះអានិយាយប្រាប់គេខំអួតគេអស់មកច្រើនមកនិយាយថាមិនទាន់ឲ្យលុយគេអស់មិនចាំបាច់និយាយចឹងទៅអី ខ្លាចវាដូចថាវាវាខូចចិត្តយើងកុំបាក់ស្មារតីគ្នាពេក ចុះចេះនិយាយទៅអស់ម៉ាន ចង់ចេះតោះទៅហាងថ្លៃថ្លៃ តែធ្វើអីគេ តែទៅទៅមើលគេកុំទិញអត់លុយ អត់ទេបើទៅអត់ទៅមើលគេដែរបាច់បាច់ទៅខ្ញុំ អត់ទៅចាស់ទៅទិញឲ្យខ្លួនឯងមួយ កំពូលអ្នកក្រក្រក្រម៉ែអាក្រជីដូនចតាអាក្រ យ៉ាក្រចាំដល់ម៉ែទៀត ធ្វើស្រូវមួយឆ្នាំហូបអត់គ្រប់ថ្ងៃមុនទិញគោ7ដាក់បាងាប់ដាក់បាងាប់គិតអី ឯងណា បកទៅដាំអំពៅ2ហិកតាអាចង្រៃណាបលេងកពើស៊ីខ្ទេចអំពៅមកច្បាស់ទៅក្តៅហ្មងស៊យស៊យមែនទេហ្មងនឹងលើសហើយលើសហើយដល់កពើស៊ីនោះ អាអត់តន់ដឹងទេអាកពើគេចិញ្ចឹមហ្នឹងបលេងមកស៊ីអំពៅអស់1ហិកតាណា ណែខ្ញុំចង់ពិភាក្សាមួយឯង ភាសាអី យើងក្រអញ្ចឹងបើកបុករបរអីឲ្យមានណា ដុតខ្មោចមក អូយដុតខ្មោចឯង ចិត្តតែបលំឡើងប៉ុនឲ្យគេងាប់អត់ស្រួលទេណា ខ្ញុំខ្លាចខ្មោចណា ធ្វើពេទ្យក៏អត់ស្រួលដែរប៉ុនឲ្យគេឈឺ អញនិយាយថាក្រក្រថាកូនប្រុសមួយនឹងគិតតែពីដើរហ្មងណា អើធ្វើម៉េច អត់មានជួយធ្វើការងារម៉ែអើយបន្តិច បើវាពេញវលៈហើយវាត្រូវដើរដូចឆ្មាអញ្ចឹងគេហៅថាឆ្មាទេស ពិសេសប្រកែ អើម៉ែ អឺ ចង់ខ្ញុំចង់ខ្ញុំទៅផុតមុខផុតមាត់អត់ ណាទៅណាផុតមុខផុតមាត់កូនទៅណាកូន ណា ចង់ខ្ញុំទៅផុតមុខផុតមាត់អើឯងអត់ មានកូនមកក្របចង់ឲ្យកូនឯងទៅណា ទៅណា ចេះម៉ែ ហើយអូយមុខអាហ្នឹងស្រស់ស្រាយនេះសប្បាយចិត្តដឹងមានរឿងអីនេះ មើលនិយាយមកកូន កូនចង់ទិញម៉ាស៊ីនស្រួល ហ៎ម៉ាស៊ីនស្រួលឯង មានម៉ាស៊ីនស្រួលដែរ អូមានម៉ាស៊ីនស្រួលដែរ នៅអូស្ត្រាលីបានមានអាមេរិកបានមាន អត់ចង់ទិញអាម៉ាស៊ីនស្រួល ណាញ់មាន ម៉ាស៊ីនគេម៉ាសាពោះងត់ចុចទៅរត់ អញមានដល់អាកង់ធាក់ទៀត ដល់ពេលដល់អាប្រដាប់ម៉ាសាហ្នឹងមកឡើងឆ្លាស់ខ្លួនឆ្លាស់ប្រាន អឺឯងទិញអានឹងមួយហើយមួយទៀត អីគេអូយមកឯងមួយបើចេះយកដៃញុកញុកចឹង ម៉ែ អូទិញអាប្រដាប់រុកហ្នឹងអី ម៉ែ ស្អីគេ ម៉ែ ហ៎អូយអីគេ អាចចេះហ៎ ឯង ចង្អុលអូពេលយប់ឡើងអាយប់ឡើងអាគេដេកអូបាយគាត់ អូណែបើបើអញអាចសួរតែចង់បានអាម៉ាស៊ីនស្រួលណាស់ឲ្យមានលុយអត់ អឺនិយាយកាត់ចេះអាយប់ឡើង អើ មីមេផ្ដួល អូមេមន់ឯងមេម មិន ន់ មន់ទេឲ្យចូលម៉ាត់ឡ បំមន់ ស្អីគេ អីគេ អាពេលគេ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  អូថថថ អាហ្នឹងមួយ300ទេ មិនត្រូវទេពេលចប់ភ្លេងទៅហ៎ ចប់ភ្លេងទៅ គេបាត់ ស្អីគេ ភ្លើងទៅហ៎ អឺបាត់ភ្លើងមិនទៀត បាត់ភ្លើងមានអាខ្សែអ្នកតា នេះ អូអញនឹកឃើញហើយ អេឯងអាហ្នឹងគេអ៊ឺអ៊ឺហ្នឹងឯង មែនទេប៉ាប៉ែ ហ៎ប៉ប៉ែម៉េច ប៉ែ ប៉ាប៉ែបាត់ភ្លើងទៅ ប៉ប៉ែស្អីគេប៉ប៉ែ ដូចមកឯងកោកោ មើលឯងនិយាយឲ្យចំទៅនោះអញចាពះឯងនេះនិយាយឲ្យចំមើល កាលមកឯងប្រកាត់ពូជមួយឪបានខ្ញុំ អូអានេះមិននិយាយទេមានលុយណាបើគ្រួសារយើងធ្វើតែស្រែមួយឆ្នាំអត់ហូបអត់គ្រាន់ផងណា កាលហ្នឹងឯងម៉ាស៊ីនស្រួលខ្ញុំតា អេនិយាយប៉ែម៉ាស៊ីនស្រួលអូគាត់ឯងចង់បានម៉ាស៊ីនស្រួលអត់អូនណាយើង មិនមែនទេនិយាយលេងទេអាប្រដាប់ញាប់ពួននិយាយលេងចង់បានប្រពន្ធ អូអញដឹងហើយប៉ុន្តែអញកែលកែលឲ្យវៀងបន្តិចតា ស្រឡាញ់ស្រឡាញ់ខ្ញុំ ហ៎ ខ្ញុំ អូកូនគេគ្រាន់បើដែរម៉ែ អូណែខ្ញុំមិនអួតទេខ្ញុំហ្នឹងខ្ញុំសួរខ្ញុំសើសួរគេហើយកូនហ្នឹងប៉កែណាខ្ញុំហ្នឹងទៅចង់អងឌូទៀងលេនស៊ីគូសាប់សាមកាផ្លេ អូ អូអត់ដើរចេះលេងទេ ប៉ាន់អញ្ចេះគ្រួសារយើងកំពុងតែអត់លុយកាក់កូនអស់ឲ្យលិញហ្មងធ្វើ មាន ស្រែ លុយណាកូនអើយកូន ឯងនិយាយមកដូចគ្មានអរិញថាជីជីវៈក្នុងខ្លួនហ្មង ជីជីវៈឲ្យគ្រួសារយើងវាអត់បើកូនឯង យើងអត់លុយប៉ុន្តែយើងមានស្រែដែរឪ អាមានស្រែធ្វើតែស្រែហូបរាល់ថ្ងៃ ហើយចុះប្រចាំស្រែការកូនមួយផុតផុតទៅវិថីឪឯងស្លាប់ទៅយកស្រែទៅតាមអី ស្រែ អើប្រចាំស្រែ អត់ដើរចូលសាលាទេនេះ ហើយចុះបានអីធ្វើស្រែហ៎បើប្រចាំឲ្យគេអស់ទៅ ចុះគាត់ប្រចាំទៅ ចេះស្រែទុកធ្វើអញអញប្រចាំប្រចាំផ្ទះយើង អឺប្រចាំផ្ទះបាន ចាំ តា ផ្ទះហ្មងកាឲ្យប៉ុន្តែកូនឯងជួយចេញណា អឺជួយគ្នា កា ណា ឲ្យជួយគ្នា ចុះខ្ញុំទៅណា តែម៉ែម៉ែម៉ែវាទេទៅលបងធ្នងនឹងអា ឥឡូវហ្នឹងសម្រេចចិត្តថានេះ ខ្ញុំទេខ្ញុំទេទៅ ប្លង់យើងនឹងទៅ តែអឺ ទូរស័ព្ទអន់អន់នឹង អឺ អាចតំដោស្គ្រីមហើយ ចូលវាទៅដល់ បោះគាត់បោះឡើងលើតិចកូន អាឡូ អាឡូមេសួរ បងមកឯងអាសក់តិចហ្នឹងអី បាទបាទ ចៃលុយគេឯងមិនចង់គេ គេ តកែលុយតកែលុយ មានកាយហ្នឹងមានកាយហ្នឹង និយាយថាមកផ្ទះ អឺលោកព្រះលោកលោកព្រះ អឺ អឺចាំមេសួរបងបងមានកាយ អឺទូព្រះបង្គំធ្វើការព្រះស្ដេចមកមកផ្ទះខ្ញុំឥឡូវរ៉ា វាយសើព្រះស្ដែងណា ចេះតែស្លេក ខ្ញុំខ្ញុំ តែតែ មិនលោក ស្លេក ទេ បាទ អាអូនលើហើយខ្ញុំមិនលោកទេ ខ្ញុំនេះហ៎កូនតាស្លេកហ៎ អើថៃអូនមានកាយក ូនស្លេកយតយស្គាល់ខ្ញុំហ៎ ប្រាប់ថាប្រ ស្គាល់ស្គាល់ហើយអាពាក់មានអាមាត់ឆែបហ្នឹង មែនទេខ្ញុំដូរឈ្មោះឥឡូវ អដូរអីវិញ អាម៉ៃ អាម៉ៃ ប្រាប់គេផង អឺបាយមកផ្ទះខ្ញុំទៅខ្ញុំមានការនិយាយតិចបង អូនចង់ខ្ចីលុយហ៎ ហ្នឹង មានអីទៅលក់ផ្ទះតិចតួចមកនេះមក អត់អីចឹងទៅដល់ឡើយហើយ បាទបាទ អីកុំលក់កូនប្រចាំបាន លក់ប្រចាំគេ អើ បាន ប្រចាំគេ ម៉ែឯងគិតមើលមើលឥឡូវមកជីវិតម៉ែឯងកូនការតែម្ដងម៉ែឯងមិនហ៊ានបដូរទេ អឺទៅបដូរបាទការឲ្យជួយគ្នា បាទបាទសួរ មកមក ញៀប មក សួរសួរចា គួយមក ហើយ វាចែកលបង តយស្លេកចឹងមែន បាទហ្នឹងហើយ ហើយបងអូន សើបងឯងចេះធ្វើមិនជ្រុះសក់អស់ បាទអែប្រពន្ធបោច មែន ចែ ឈូ បង ទេមកដោះមិនទាន់គ្រប់ វាត្រូវការកូនចង់បានប្រពន្ធឥឡូវវាអត់លុយកាក់ចង់ថាដាក់ផ្ទះខ្ញុំហ្នឹងតម្លៃត្រឹម4000នេះប្រចាំណា សូមមើលប្លង់ដីទីមកខ្ញុំបើថានេះត តើបាច់បាច់មើលប្លង់ឯងឥឡូវទៅស្បត់ទៅ មើលផ្ទះខ្ញុំហ្នឹងទៅក្បាលប្រហែលអីប្រហែលឃើញតាមប្លង់នៅក្នុង ឯង ឥឡូវខ្ញុំខ្ញុំខ្ញុំប្រចាំ4000មិនដែរ 4000 4000 អេបើប្រចាំប្លង់ផ្ទះថងតែផ្ទះហ្នឹងខ្ញុំអត់យកទេ4000បើថងប្លង់ដី តាំង ខ្ញុំយក ដី ដីស្រែ តាំងដី ហ្នឹងហើយទាំងដីទាំងផ្ទះហ្នឹង ទាំងដីទាំងផ្ទះហ្នឹង និយាយ លបង មាន ទាំង ដី ដីទាំងផ្ទះហ្នឹងពូយកតែ4000នេះអី ប្រចាំ ហ្នឹងប្រចាំតែ4000នេះ ហើយខ្ញុំបង់ខែការប្រហែលភាគរយ ឯងមើលភិន ឥឡូវចេះ ផ្ទះគាត់ដីគាត់ ហ្នឹងមើលហ្នឹងដី ហ្នឹងផ្ទះខ្ញុំហ្នឹង អូនដើរមើល តែខ្ញុំពូលច្រើនតិច បានខាងនោះអស់គេទេ 3500បានហើយ បងបងឯងក្របើកភ្លើងចោលរហូតចឹង អូក្រលុយទេក៏ប៉ុន្តែភ្លើងរត់ ក្រងបើកភ្លើងហ្នឹងហើយ អូ ទៅ ខ្ញុំថា3500 ឃើញខ្ញុំសហើយឃើញខ្ញុំឃើញខ្ញុំសហើយឪម៉ែខ្ញុំប្រកាត់ពូជត្បូងបើកភ្លើងចង់ ឥឡូវចេះ ចង់ បង អូនភាសា អូនមីង ចា ឥឡូវខ្ញុំឃើញថាយល់មុខឯណា យល់មុខខ្ញុំម៉ែ បងឲ្យមីងខ្ចី4000ណា មិនខ្ចីទេខ្ញុំដាក់ផ្ទះ ប្រចាំប្រចាំ អត់យល់មកនេះ ចោះហ្នឹងមិនខ្ចី អេបើឈលយល់មុខហើយមិនបាច់យកដីយកអីទៅអីឲ្យលុយហ្មងមកបើយល់យ៉ាងហ្នឹងហី អេមិនក៏មានស្អីជាតម្កល់ដែរបងឯងខ្ចីទៅបងឯងរត់បាត់ហើយទៅរណា ដាក់ផ្ទះ ឥឡូវ ឥឡូវចេះ យកกระดาษស្នាមមក ឥឡូវខ្ញុំអានេះមកទៅអូបាទ សាក់សី អូសាក់សីនាំសាក់សី គេផ្ទាត់ពឹងហងមកហើយ មកអត់មាត់ថ្ងៃអីចាំមើលបងនិយាយចប់ សាក់សីស្អីគេច្រើនវិញនេះ អានេះបើយើងចូលក្នុងបាត់អត់ដឹងតែវាចេញទេនេះ ហើយសាក់សីស្អីគេច្រើនម្លេះ กระดาษដើមដិតមេដៃឲ្យគេគ្រប់តែអ្នកហ្នឹងអតាគេនេះគេហៅធ្វើសាក់សីអតាខ្ចីលុយគេហៅធ្វើសាក់សី ថ្ងៃបានអាជីពធ្វើសាក់សី ថ្ងៃក្រងធ្វើសាក់សីអាគេខ្ចីឲ្យរត់បាត់ឯងចាស់មេដៃនៅសងគេឡើងវីក្បិន តើឡូវបងសូទៅទៅបង ឥឡូវចេះណាបងឯងធ្វើលិខិត អូយនៅរៀបរាប់យឺតទៅអីលឿនលឿន លុយឲ្យខ្ញុំទៅយើងទៅធ្វើផ្ទះមេឃុំ ក្នុងមក ណាឥឡូវចេះបងទុកกระดาษស្នាមនេះផ្ដិតមេដៃឲ្យខ្ញុំបកគលលុយឲ្យណា ហ្នឹង 4000 ដុល្លារឲ្យសុំសុំប្តីនឹងប្រចាំ5ឆ្នាំ 5ឆ្នាំឲ្យការប្រហែល បាទការខ្ញុំយក 20% អូច្រើនម៉េះ 20% 2000 មួយខែការ3ដុល្លារទៅ ហ្នឹងហើយ3ដុល្លារមែន តែតែទេឯងណា ឥឡូវចាំតែផ្ដិតមេដៃនៅចេះមួយឃុំ ទៅទៅទៅឃុំចង់អរគុណណា ចាំទៅយកលុយណា ហ្នឹងហ្នឹងហ្នឹង តា អើយ អើយឯងណា 5ឆ្នាំឲ្យបងតកាគេអត់តន់ឥឡូវដើមស្មើការការស្មើដើម ធ្វើម៉េចនេះបើយើងចាស់ចាស់អត់មានរលុយឯណាហើយចកូនយើងវាអត់ជួយយើងខ្លះទេអីមើលមើលមើលគិតតែម៉េចនេះហ៎ អូយឥឡូវនឹងការខែនឹង7រោងទៀតណា អាឆ្លៀតអារឿងការស្អីមិនបាច់ទទួលគេទេ គេប្រាប់មុខមាត់យើងអត់ទៅគេថាយើងឆ្កែ យើងអត់លុយបងការ កោះពេជ្រនេះថ្ងៃ26 ណាអាលាក់ហ្នឹង អាលាក់ហ្នឹង អូយឯងខានខានខ្លះទៅពើហើយ មុខមាត់យើងអ្នកក្រ កុំមកដេញរបៀបលេងសើចលេងសើចណាដល់ថ្ងៃគេមកទាលុយ ឥឡូវធ្វើម៉េច នោះនោះ បាទ សិនចាំមកចាំចូលយកគាត់ អត់ទេយកហើយបងលុយ ខ្ញុំរត់អត់រួចទេ អាបងឯង3ឆ្នាំណាអត់មានទាន់ឃើញណែបងការខ្ញុំឯណា មិន20ឆ្នាំទេ5ខែហើយ5ខែហើយអត់ឃើញតែបងការប្រាក់ អូវាគាត់ខ្ចី3ឆ្នាំហើយ ចាតែពីមុនប្រមុនក៏បងតែតែប្រហែលខែហ្នឹងវាបានបង ទៅយកហ្នឹងកូនខ្ញុំវាសន្យាថាជួយបងខ្ញុំឥឡូវខ្ញុំរត់អត់រួចទេ ឥឡូវខ្ញុំត្រៀមអស់ហើយនេះ ត្រៀមមិនចោល ផ្ទះចោលហ្មង រឹបផ្ទះចងអូសទៅហ្មង អត់មានមេត្តា ខ្ញុំខ្ញុំប្រាប់ថាខ្ញុំធ្វើសាក់សីគេចង់10ឆ្នាំហើយណា ឯងទេទៅកូនតិច ឈប់ឈប់ខ្ញុំទេទៅកូន ទៅកូនតិចសិន ទេទៅមកក្រៃបានលុយកាយ គេដោយសារអ៊ំឯងតែឯងទៀតទេណាកាលនេះគឺខ្ញុំរស់រស់ខ្លួនឯងដែរ អាឡូអាឡូកូន អាឡូអាឡូអាឡូ កាមីឥឡូវគេមករឹបអស់ឲ្យកូនហើយផ្ទះសបែងខ្លួនឯងមានលុយជួយចេញការប្រាក់ខ្លះឲ្យកូន ណាគេណាគេណាគេពុកដេក ម៉ែហ្នឹងណាយូរយូរលែងស្គាល់ម៉ែ ជប់ជប់ខ្ញុំស្លៀកខោជប់ កូនឪ ជក់ជក់ឪឯងណា កូនឪ ណាគេណាគេ អាយ៉ូកូនឪឥឡូវគេមកយក ឪណាឪមកកណោ ឪស្លេកហ្នឹងកូន ស្លេក មិនសួរឪមិនឪ អឺមិនកូនឯងជួយបានទេកូន ជួយអីគេជួយអីគេ ជួយមកមើលផ្ទះណែគេអស់ហើយណាគេដាក់ខ្សែដាក់ខ្សែភ្លើងកូន អូអូរឿងអីអូរឿងអី ចាពាក់លុយគេការស្មើដើមណាកូន អើយឯងចាំឯងសងគេមកសំតប៉ែជាមួយខ្ញុំប្តីពុនខ្ញុំពុនខ្ញុំលឺខឹងខ្ញុំងាប់នេះ បានហើយចឹងកូន បានហើយខ្ញុំលួចខ្ញុំលួចបាន បានបាន បាន បានបងរឿងលុយកាក់ហ្នឹងណា បងឯងខ្ញុំវាអត់លទ្ធភាពកូន ឥឡូវចេះខ្ញុំសុំទោសណាខ្ញុំសុំអធិស្ឋានពូមីងទាំងពីរផងណាកាលយើងសន្យាគ្នាថាអត់លុយឲ្យខ្ញុំរឹបអូចឹងខ្ញុំសុំរឹបអូយកដីយកផ្ទះលបងចាប់ពី បងអារោអីគ្រីបអូទៅមក អត់ទេខ្ញុំនៅលើដី តលិនផ្ទះខ្ញុំណា អត់ទេខ្ញុំនៅលើដីហ្នឹងហ្មង តែខ្ញុំរឹបអូឲ្យជាកម្មសិទ្ធិរបស់ខ្ញុំអីអ៊ំតើអ៊ំឯងមានលុយអីអ៊ំឯងមកលួសយកវិញទៅ ទៅហើយ ចឹងហ្នឹងហើយចឹងធ្វើមិនទេម៉ែវាយើងទៅនៅមួយកូនអី អាមាន ឥឡូវចេះបងឯងរៀបចំអីវ៉ាន់ណាណាស្អែកខ្ញុំមកនៅផ្ទះហ្នឹងហើយណា រើតុករើទូក្រែអីចេញអស់ទៅអ៊ំ ខ្ញុំកែសម្រួលផ្ទះធ្វើផ្ទះមកអូនយើងទៅពីមុនមកទុកអ៊ំឯងប្រហែល5ខែហើយប៉ុន្តែវាចេះតែបាត់មិនឃើញការ ម៉ែវាទៅផ្ទះកូន យើងទៅផ្ទះអូន អឺ បានផ្ទះគេគេទៅយើងទៅណាចុះ អេឲ្យគេទុកឱកាសគេពេលមួយថ្ងៃរើអីវ៉ាន់សិន ផ្ទះហ្នឹងហ្មងទៅហ่า បាច់ អញមកផឹកផ្ទះហើយអត់មានអីស៊ីសោះចឹងហ៎អត់មានរៀបចំអីសោះហ្មងចាំពុនអញមកសិនមកនេះបើឯងខ្វល់ហ៎ត្រឹមមកលុយផឹកហ៎ជុំឯងអីផ្ទះផ្ទះឯងធ្វើញ៉ែញ៉ៃមែនមានចានមានឆ្នាំអាណត្តិគេមករៀបចានមកឯងរៀបចានឲ្យមើលឯងចាស្អីនេះអីគេអីគេនោះសមីឯកសារលក់ចេញទិញចូលហើយជុំលក់ទិញចូលអីគេឯងលក់ដីអត់ទេឯងលក់ផ្ទះចឹងមានផ្ទះណាលក់អីស្អែកសារអីគេចឹងឯកសារលក់ចេញអញចាំវិញចាប់បានក្តាម2គីឡូអូលក់ក្តាម2គីឡូទៅឯកសារឯកសារឲ្យជួយផ្ដិតមេដៃស្អីគេលក់ក្តាម2គីឡូអញធ្វើសាក់សីជួយធ្វើសាក់សីលក់អានេះវាមិនតែទេតែអត់មានសាក់សីក៏អត់ទិញទេអានេះមើលផ្លិតមុខប្រហែលឲ្យអញឲ្យអញបកាណាឲ្យអញដែរអេវាមិនដែលទេអាខ្លាតម្រៃអញប្រាប់ឯងគប់ទាំងដៃកេះងាប់ឲ្យណាឪអញរងអីហ្នឹងហើយឯងឃើញដែលលឺចាស់ចាស់បដៅកសោចេះយុទ្ធសិលហោះហើតបរួញដីបរួញអីហ៎ឪអញតែស្លេកហ្នឹងក៏ចេះយុទ្ធសិលបរួញដីដែរអូដី10បាតាលក់សល់មកប៉ុណ្្នឹងអូឲ្យវាខ្លាំងហ៎អើឪអញចេះបរួញដីឪអញអត់ចេះទេអត់ចេះអត់មានដីឪអញបកែហ្មងឪបកែគេអញហោះពីពេញមកហ្នឹងមិនដែរជីឡានឪឯងចេះហោះយកអញដែរដឹងណាអូអញប្រាប់ឯងជីឡានប្រាប់ឯងប្រាប់ឯងប្រាប់បងឯងបាញ់ត្រូវអានេះអត់ឈឺឯងមកហៅឯងហើយហ៎តែយកមកឲ្យអញជប់លៀងជប់លៀងហ្នឹងអញហៅឯងហ្នឹងតែហៅអីវាវានៅមិនអញអត់អញហ៎អូឈ្មោះនាយក្រាននឹងភរិយាតាមានមួយអញអើហៅអញហ៎ចុះអើអូមិនច្រឡំទៅហើយមកហៅតហើយឯងកានណាអត់ទេអញហៅហ្នឹងហៅវាទៅជប់លៀងនៅផ្ទះអញនោះអញលើមានណាអញគិតសង់ខ្ទមអាស័យ2ស្លឹកទៀតគាត់ផឹកអានេះពេលណាខ្ចីលុយផ្ទះឯងហីកូនម៉ែឪអីគេម៉ែម៉ែឪអញហ្នឹងមុខក្រក្រម្លេះឯងឃើញគាត់ថាភ្លាមមកដល់គាត់បរួញដីចេះក្រម្លេះគេចេះបរួញដីមិនក្រម្លេះទៅណាម៉ែគួយលេម៉ែម៉ែមិនបង្អត់គ្នាមកអញ្ចឹងអូនម៉ែសុំនៅហងកូនម៉ែឃើញមើលសុំនៅមិនអត់យល់សុំកូនឯងនៅម៉េចចង់និយាយថាម៉ែអត់មានកន្លែងនៅទេម៉ែមកចង់នៅជាមួយកូនឯងជូផ្ទះនៅជូឯងគេទេព្រួញព្រួញព្រួញល្អអស់ដីនៅអស់ដីអស់ផ្ទះនិយាយម៉ែនិយាយស្រួលមកខ្ញុំអត់សូវដឹងនេះការកូនឯងការហ្នឹងមិនដាក់ប្លង់ដីគេ4000ហើយចង់បើឯងរងឯងមិនរបងអញ្ចឹងអញបងរត់អីរួចរត់អត់រួចរត់អត់រួចជីឡានរត់ទៅឥឡូវនឹងគេរឹបអស់យកផ្ទះសម្បែងអស់ហើយបាទមើលទៅវិញអញទៅយកវិញមកផឹកស៊ីផ្ទះវិញឡើយ ឯងនិយាយគោកគោកស្ញែងយើងអត់និយាយកំសត់តិចទេឲ្យវាមើលឃើញថាវាអាណិតយើងយ៉ាងម៉េចយ៉ាងម៉េច អេ និយាយឲ្យប្រហើប្រហើទៅណា អូបងមកលេងហ៎ លេងទៅវិញទៅវិញ អើយពុកម៉ែអីមកលេងទៀត មកលេងឯងមកនៅ ចា មកនៅ មួយកូន អមកនៅមួយខ្ញុំក៏បានមានអីប៉ុន្តែផ្ទះនោះបានណាមើល ផ្ទះនោះគេយកហើយ ចា គេយកហើយ គេយកមិនពុកម៉ែខ្ញុំអត់យល់ទេនេះ កាលពីមកទៅដឹងកូនឯងហ្នឹង ខ្ញុំប្រាប់ លុយដាក់គេ4000ឥឡូវការស្មើដើមដើមស្មើការខានបងគេ3ខែឥឡូវគេរឹបអូសតណាត់តណែង ឥឡូវនឹងគេយកផ្ទះសបែងម៉ែអស់ហើយ អូលុយមកប្រកបខ្ញុំប្រហែលពាន់ហ្នឹងខំប្រឹងតដាបតដួលបខំការហ្នឹងលុយប្រចាំប្លង់ដីប្លង់ផ្ទះម៉ែឪឯងចុះ ហ្នឹងហើយខ្ញុំខ្លាចជិលប្រាប់ឯងខ្លាចឯងថាខ្ញុំអន់ខ្លាចខ្ញុំកំសាក អញ្ចឹងបងឯងគិតថាធ្វើឲ្យខ្លួនឯងខ្លាំងហ្នឹងអត់មានយល់ពីផលលំបាករបស់អ្នកដទៃទេបងឯងចូលចិត្តបង្កផលវិបាកឲ្យគេម៉េះហ៎ដើម្បីខ្លួនឯងសនុកសុខស្រួលហ្នឹងចូលចិត្តធ្វើឲ្យគេលំបាកម៉េះនេះម៉ែឪបងឯងណាបងឯងមករស់នៅមួយខ្ញុំខ្ញុំស្មានតែគាត់ហ្នឹងសុខសប្បាយឯងខ្ញុំបងឯងបង្កផលបាក់ឲ្យខ្ញុំផឹកស៊ីរាល់ថ្ងៃមិនឯងរកស៊ីអីទេខ្ញុំរកស៊ីរហូតដល់ពោះធំហ្នឹងនេះហើយហើយបងឯងវិញណាមិនដឹងជាស្អីទៅពិបាកឲ្យម៉ែឪទៀត ស្មានគាត់មានកណិតសងគេដែរនោះ អញវាមានតែឯងវារត់អត់រួច គេហៅថាមនុស្សយើងណា រត់រួចទេឪធ្វើសធរដូរមួយថ្ងៃ3 4គូដែរសធរដូរ ឥឡូវពុកម៉ែមិនខ្វល់ទេ ហើយសធរដូរចំណេញណាស់តើ ពុកម៉ែមិនខ្វល់ចាំខ្ញុំទៅយកមកឲ្យវិញខ្ញុំមានលុយកាក់ចាំខ្ញុំទៅប្រាប់ពុកម៉ែខ្ញុំទៅលួសមកវិញប៉ុន្តែខ្ញុំចង់ប្រាប់បងឯងថាដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនណាកុំធ្វើឲ្យអ្នកដទៃពិបាកដោយសារខ្លួនឯងពេកខ្លួនទីពឹងខ្លួនខ្លះទៅមានបណ្ណាយកប៉ុណ្ណឹងហើយកុំកុំចង់ល្អចង់លើសលួស បងខឥឡូវបងសុំទោស កូនឯងលួសផ្ទះឪវិញហ៎ ចា អរគុណហើយកូន បងខ្ញុំលក់ឲ្យខ្ញុំភ្លេចដែរឪបាទអរគុណច្រើនមករឿងកំប្លែងក្លេសិនមកចាប់រកមកឆ្លងមកសួរមកតែកាទេទៅបាទសូមអរគុណបាទ អូកាមេរ៉ា គេអាប្រៃ អីមកអាប្រៃស្អីខ្ញុំអត់ស្គាល់ដែរ គេចង់ដឹងមើលណែលោកឯងស្គាល់អត់ ហើយបើឯងទៅកាមេរ៉ាហ្នឹងយកមកធ្វើគេ យក មិនហៅសង្សារខ្ញុំលោកឯងហ្នឹង ប្រសក់ឯង ប្រសក់ឯងហ្នឹង មានទាត់បួសណា មកលើឲ្យគាត់និយាយឲ្យឆាប់មើល អឺឲ្យអូនឯងថតហ្នឹងគាត់ទុកដាក់ក្នុង Facebook គេ អូយបងងាយនិយាយរឿង Facebook ខ្ញុំលែងហ៊ានបើកមើលលែងស្ពឹកមុខ អូននិយាយស្រង់នេះដូចទៅពេលឯងចឹងអូនដូចវិញថ្ងៃការអីចាពះការ និយាយចាបងនិយាយចាស្រួលស្ដាប់ ចឹងដែរ គូទៅដឹងខ្ញុំហ្នឹងដូចថាគាត់មានជំងឺថាប្រគ្រាវកាច់ហ្នឹងហ៎បង ចុះមិនបងឯងស្រឡាញ់ចឹង គ្រាវកាច់ហ្នឹងហើយ ប្រគ្រាវកាច់ដឹងដាក់ថ្នាំដឹងដាក់ថ្នាំអីត្រូវហ៎ ដាក់ថ្នាំអីវិញ ដាក់មកបាត់ហ្មងធានាមិននឹងហ្មង ថ្នាំថ្នាំអីបងថ្នាំអី សាច់4ថ្ម4សមអំបៅដាក់ដាក់ចាក់បេតុងវា ចាំមុនខ្ញុំទៅដល់ផ្ទះវិញខ្ញុំរកទិញឲ្យ នីឡានីឡា ចឹងរឹងហើយណែណែ នីឡា ទៅដឹងនេះថ្ងៃស្ដីមិនធម្មតាទេគាត់ណាចំនួនចិត្ត20ថា អូយ អូយ នីឡាអាការភ្ជាប់ពាក្យនីឡាឯងហ្នឹងឃើញសបាយដល់ហើយហើយជាតិ អូយសបាយណា ម៉ានក្រាត់ ជាតិហ្នឹងធំណាស់មែនតារាល់ថ្ងៃពាក់ធ្ងន់ណាស់ ថ្លែងធ្វើជាតិឲ្យនីឡាធំ តាំងពីភ្ជាប់ពាក្យហ្នឹងមកឡើងឡើងស្គមអស់អាលីងហ្មង គូតដឹងបានគូតដឹងបងចង់តដឹងកន្លែងដែរនេះបងប្រាប់ចាំបងប្រាប់ម៉ែតដឹងកន្លែងលឿន យូរចង់អី អត់អីស្អែកបងចូលស្អែកមក ជៀនតធំជាងនីឡាបាន ខ្ញុំប្រាប់បាទខ្ញុំភ្ជាប់ពីអាចខ្ញុំប្រាប់បងខ្ញុំធ្វើធំណាស់គ្រាន់តែចំនួនណាដល់100ជាង លឺថាជួលលឺថាជួលល្ខោនមកទៀតអី អូជួលល្ខោនដល់មួយអាទិត្យតែភ្ជាប់ពីតែមួយមួយងាកទេ ទាន់ទាន់អស់សបាយទេទាន់អស់សបាយទេគាត់តែលុយក៏សងគេទាន់អស់ដែរ ឈួរអីទៅនិយាយប្រាប់គេទៅអី អើបងបងចបាយអត់ពាក់លុយ ចង់រៀបការ អត់ទេបងបងចាំបងទៅទឿនម៉ែបង ធ្វើទៅបងធ្វើឲ្យធំដូចខ្ញុំទៅហ្នឹងឲ្យធ្វើឲ្យធំឲ្យណានេះក្រឹកក្រែងមើលមកជាតិការម្ដងបែង ទៅប្រាប់ម៉ែ បើចាចង់ធំស៊ីចង់ធំស៊ីតម្រៃហ្មង ចាំមើលបាទសិនជាខែហ្នឹងអត់ចូលទៅដឹងខ្ញុំទេខ្ញុំទៅយកថ្លៃដែរហើយ អេបងថ្លៃគូដឹងខ្ញុំហី អើច្រឡំ ឥឡូវបងបងទៅប្រាប់ម៉ែឲ្យបងចឹងហ្មងទៅណាទៅស្អែកហ្មង ហើយផ្ដាំមួយឯងកុំធ្វើឲ្យធំចាំធំចាំធ្វើ ធ្វើធំធំហ៎ចឹងណា ស្គួតអើកុំចឹងចឹងគេឲ្យធំចាំធំចាំធ្វើ ចាំធំចាំធ្វើអញទៅណាអឺអញទៅណា អឺទៅចឹងវាចាំមើលវាមើល អើយនីឡាឯងនីឡាឯង ណែខ្ញុំប្រាប់បានជានេះហាតាំងពីភ្ជាប់ពាក្យមកធ្ងន់ស្គមអត់ អូយចាំមើលបងប្រាក់មីក៏មកភ្ជាប់ពាក្យមួយគេដែរទៅអើយ អូយណែថាជាដូចគេអញ្ចឹង អូនឯងមិនបាច់ប្រកបគេឲ្យធំឯងគេធំស្រាប់ហើយអូនឯងបានតូចមិនមិនធំ អេតូចធំស្អី ថ្ងៃការអញឯងស្ដីនឹងអូនឯងហ្នឹងអាក៏ឲ្យអូនឯងធ្លាក់មិនថោកទេណា មិនថោកទេ បងជួលមក ហ៎ ចិត្ត10ដុល្លារណា ដូចលើសហ្នឹងឯងមិន10អីឯងហើយបើកុំមិនឆ្ងល់មិញនេះអានិយាយប្រាប់គេខំអួតគេអស់មកច្រើនមកនិយាយថាមិនទាន់ឲ្យលុយគេអស់មិនចាំបាច់និយាយចឹងទៅអី ខ្លាចវាដូចថាវាវាខូចចិត្តយើងកុំបាក់ស្មារតីគ្នាពេក ចុះចេះនិយាយទៅអស់ម៉ាន ចង់ចេះតោះទៅហាងថ្លៃថ្លៃ តែធ្វើអីគេ តែទៅទៅមើលគេកុំទិញអត់លុយ អត់ទេបើទៅអត់ទៅមើលគេដែរបាច់បាច់ទៅខ្ញុំ អត់ទៅចាស់ទៅទិញឲ្យខ្លួនឯងមួយ កំពូលអ្នកក្រក្រក្រម៉ែអាក្រជីដូនចតាអាក្រ យ៉ាក្រចាំដល់ម៉ែទៀត ធ្វើស្រូវមួយឆ្នាំហូបអត់គ្រប់ថ្ងៃមុនទិញគោ7ដាក់បាងាប់ដាក់បាងាប់គិតអី ឯងណា បកទៅដាំអំពៅ2ហិកតាអាចង្រៃណាបលេងកពើស៊ីខ្ទេចអំពៅមកច្បាស់ទៅក្តៅហ្មងស៊យស៊យមែនទេហ្មងនឹងលើសហើយលើសហើយដល់កពើស៊ីនោះ អាអត់តន់ដឹងទេអាកពើគេចិញ្ចឹមហ្នឹងបលេងមកស៊ីអំពៅអស់1ហិកតាណា ណែខ្ញុំចង់ពិភាក្សាមួយឯង ភាសាអី យើងក្រអញ្ចឹងបើកបុករបរអីឲ្យមានណា ដុតខ្មោចមក អូយដុតខ្មោចឯង ចិត្តតែបលឹមឡើងប៉ុនឲ្យគេងាប់អត់ស្រួលទេណា ខ្ញុំខ្លាចខ្មោចណា ធ្វើពេទ្យក៏អត់ស្រួលដែរប៉ុនឲ្យគេឈឺ អញនិយាយថាក្រក្រថាកូនប្រុសមួយនឹងគិតតែពីដើរហ្មងណា ធ្វើមិន អត់មានជួយធ្វើការងារម៉ែអើយបន្តិច បើវាពេញវាលាក់ហើយវាត្រូវដាក់ដូចឆ្មាអញ្ចឹងគេហៅថាឆ្មាទេស ពិសេសប្រកែ អើម៉ែ អឺ ចង់ខ្ញុំចង់ខ្ញុំទៅផុតមុខផុតមាត់អត់ ណាទៅណាផុតមុខផុតមាត់កូនទៅណាកូន ណា ចង់ខ្ញុំទៅផុតមុខផុតមកឪឯងអត់ មានកូនមកក្របចង់ឲ្យកូនឯងទៅណា ទៅណា ចេះម៉ែ ហើយអូយមុខអាហ្នឹងស្រស់ស្រាយនេះសប្បាយចិត្តដឹងមានរឿងអីនេះ មើលនិយាយមកកូន កូនចង់ទិញម៉ាស៊ីនស្រួល ហ៎ម៉ាស៊ីនស្រួលឯង មានម៉ាស៊ីនស្រួលដែរ អូមានម៉ាស៊ីនស្រួលដែរ នៅអូស្ត្រាលីបានមានអាមេរិកបានមាន អត់ចង់ទិញអាម៉ាស៊ីនស្រួល ណាញ់មាន ម៉ាស៊ីនគេម៉ាសាពោះងត់ចុចទៅរត់ អញមានដល់អាកង់ធាក់ទៀត ដល់ពេលដល់អាប្រដាប់ម៉ាសាហ្នឹងមកឡាស្លាស់ខ្លួនស្លាស់ប្រាន អឺឯងទិញអានឹង មួយហើយមួយទៀត អីគេអូយមកឯងមួយបើចេះយកដៃញុកញុកចឹង ម៉ែ អូទិញអាប្រដាប់រុកហ្នឹងអី ម៉ែ ស្អីគេ ម៉ែ ហ៎អូយអីគេ អាចចេះហ៎ ឯង ចង្អស់អូពេលយប់ឡើងអាយប់ឡើងអាគេដេកអូបាយបាត់ អូណែបើបើអញអាចសួរតែចង់បានអាម៉ាស៊ីនស្រួលណាស់ឲ្យមានលុយអត់ ឪនិយាយកាត់ចេះអាយប់ឡើងមីមេផ្ដួល អូមេមន់ឯង មេមន់ទេឪចូលម៉ាត់ឡ មន់ ស្អីគេ អីគេ អាពេលគេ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  អូថោថោ អាហ្នឹងមួយ300 មិនត្រូវទេពេលចប់ភ្លេងទៅហ៎ ចប់ភ្លេងទៅ គេបាត់ភ្លើងទៅហ៎ អឺបាត់ភ្លើងមកទៀត បាត់ភ្លើងមានអាសែនអ្នកតា នេះ អូអញនឹកឃើញហើយ អេឯងអាហ្នឹងគេអ៊ឺអ៊ឺហ្នឹងឯង មែនទេប៉ាប៉ែ ហ៎ប៉ាប៉ែម៉េច ប៉ាប៉ែបាត់ភ្លើងទៅ ប៉ាប៉ែស្អីគេប៉ាប៉ែ ដូចមកឯងកោកោ មើលឯងនិយាយឲ្យចំទៅនោះអញស្ពះឯងនេះនិយាយឲ្យចំមើល កាលមកឯងប្រកាត់ពូជមួយឪបានខ្ញុំ អូអានេះមិននិយាយទេមានលុយណាបើគ្រួសារយើងធ្វើតែស្រែមួយឆ្នាំអត់ហូបអត់គ្រាន់ផងណា កាលហ្នឹងឯងម៉ាស៊ីនស្រួលខ្ញុំតា អេយាយប៉ែម៉ាស៊ីនស្រួលអូកូនឯងចង់បានម៉ាស៊ីនស្រួលអត់អូនណាយើង មិនមែនទេនិយាយលេងទេអាប្រដាប់ញាប់ពោះហ្នឹងនិយាយលេងចង់បានប្រពន្ធ អូអញដឹងហើយបើអញកែលកែលឲ្យវៀងបន្តិចតា ស្រឡាញ់ស្រឡាញ់ខ្ញុំ ហ៎ ខ្ញុំ អូកូនគេគ្រាន់បើដែរម៉ែ អូណែខ្ញុំមិនអួតទេខ្ញុំហ្នឹងខ្ញុំសួរខ្ញុំសើសួរគេហើយកូនហ្នឹងប៉កែណាខ្ញុំហ្នឹងទៅចង់អងឌូទៀងលេនស៊ីគូសាប់សាមកាផ្លេអូអត់ដើរចេះលេងទេ ប៉ាន់អញ្ចេះគ្រួសារយើងកំពុងតែអត់លុយកាក់កូនអស់ឲ្យលិញហ្មងធ្វើ មានលុយណាកូនអើយកូន ឯងនិយាយមកដូចគ្មានអរិញថាជីជីវៈក្នុងខ្លួនហ្មង ជីជីវៈអីគ្រួសារយើងវាអត់បើកូនឯង យើងអត់លុយប៉ុន្តែយើងមានស្រែដែរឪ អាមានស្រែធ្វើតែស្រែហូបរាល់ថ្ងៃដែរ ចុះប្រចាំស្រែការកូនមួយផុតផុតទៅវិថីឪឯងស្លាប់ទៅយកស្រែទៅតាមអី ស្រែ អើប្រចាំស្រែ អត់ដល់ចូលសាលាទេនេះ ចុះបានអីធ្វើស្រែហ៎បើប្រចាំឲ្យគេអស់ទៅ ចុះគាត់ប្រចាំទៅ ចេះស្រែទុកធ្វើអញអញប្រចាំប្រចាំផ្ទះយើង ហ្មងប្រចាំផ្ទះបាន ចាំផ្ទះហ្មងការឲ្យប៉ុន្តែកូនឯងជួយចេញណា អឺជួយគ្នា ណាហើយជួយគ្នា ខ្ញុំទៅណា អើយឯងណា 5ឆ្នាំឲ្យបងតកាគេអត់តន់ឥឡូវដើមស្មើការការស្មើដើម អីធ្វើម៉េចនេះបើយើងចាស់ចាស់អត់មានរលុយឯណាហើយចកូនយើងវាអត់ជួយយើងខ្លះទេអីមើលមើលមើលគិតតែម៉េចនេះហ៎ អូយឥឡូវនឹងការខែនឹង7រោងទៀតណា អាឆ្លៀតអារឿងការស្អីមិនបាច់ទទួលគេទេ គេប្រាប់មុខមាត់យើងអត់ទៅគេថាយើងឆ្កែ យើងអត់លុយបងការ កោះពេជ្រនេះថ្ងៃ26 ណាអាលាក់ហ្នឹង អាលាក់ហ្នឹង អូយឯងខានខានខ្លះទៅពឹងហើយ មុខមាត់យើងអ្នកក្រ កុំមកដេញរបៀបលេងសើចលេងសើចណាដល់ថ្ងៃគេមកទាលុយ ឥឡូវធ្វើម៉េច នោះនោះ បាទ សិនចាំមកចាំចូលយកគាត់ អត់ទេយកហើយបងលុយ ខ្ញុំរត់អត់រួចទេ អាបងឯង3ឆ្នាំណាអត់មានទាន់ឃើញណែបងការខ្ញុំឯណា មិន20ឆ្នាំទេ5ខែហើយ5ខែហើយអត់ឃើញតែបងការប្រាក់ អូវាគាត់ខ្ចី3ឆ្នាំហើយ ចាតែពីមុនប្រមុនក៏បងតែតែប្រហែលខែហ្នឹងវាបានបង ទៅយកហ្នឹងកូនខ្ញុំវាសន្យាថាជួយបងខ្ញុំឥឡូវខ្ញុំរត់អត់រួចទេ ឥឡូវខ្ញុំត្រៀមអស់ហើយនេះ ត្រៀមមិនចោល ផ្ទះចោលហ្មង រឹបផ្ទះចងអូសទៅហ្មង អត់មានមេត្តា ខ្ញុំខ្ញុំប្រាប់ថាខ្ញុំធ្វើសាក់សីគេចង់10ឆ្នាំហើយណា ឯងទេទៅកូនតិច ឈប់ឈប់ខ្ញុំទេទៅកូន ហ្នឹងកូនតិចសិន ទេទៅមកក្រោយបានលុយកា គេដោយសារអ៊ំឯងតែឯងទៀតទេណាកាលនេះគឺខ្ញុំរករស់ខ្លួនឯងដែរ អាឡូអាឡូកូន អាឡូអាឡូអាឡូ តែមីឥឡូវគេមករឹបអស់ឲ្យកូនហើយផ្ទះសបែងខ្លួនឯងមានលុយជួយចេញការប្រាក់ខ្លះឲ្យកូនណាគេណាគេណាគេពុំដេកម៉ែហ្នឹងណាយូរយូរលែងស្គាល់ម៉ែជប់ជប់ខ្ញុំស្លៀកខោជប់កូនឪជប់ជប់ឪឯងកូនឪណាគេណាគេអាយ៉ូកូនឪឥឡូវគេមកយកឪណាឪមកកណោឪស្លេកហ្នឹងកូនស្លេកមិនសួរឪមិនឪអឺមិនកូនឯងជួយបានទេកូនជួយអីគេជួយអីគេជួយមកមើលផ្ទះណែគេអស់ហើយណាគេដាក់ខ្សែខ្សែភ្លើងកូនអូរឿងអីអូរឿងអីចាពាក់លុយគេការស្មើដើមណាកូនអើយឯងចាំឯងសងគេមកសំតប៉ែជាមួយខ្ញុំប្តីពុនខ្ញុំពុនខ្ញុំលឺខឹងខ្ញុំងាប់នេះបានហើយចឹងកូនបានហើយខ្ញុំលួចខ្ញុំលួចបានមកហើយបានហើយបងរឿងលុយកាក់ហ្នឹងណាបងខ្ញុំវាអត់លទ្ធភាពកូនឥឡូវចេះខ្ញុំសុំទោសណាខ្ញុំសុំអធិស្ឋានពូមីងទាំងពីរផងណាកាលពីយើងសន្យាគ្នាថាអត់លុយឲ្យខ្ញុំរឹបអូចឹងខ្ញុំសុំរឹបអូយកដីយកផ្ទះលបងចាប់ពីបងអារោអីគ្រីបអូទៅមកអត់ទេខ្ញុំនៅលើដីតលិនផ្ទះខ្ញុំណាអត់ទេខ្ញុំនៅលើដីហ្នឹងហ្មងតែខ្ញុំរឹបអូឲ្យជាកម្មសិទ្ធិរបស់ខ្ញុំអីអ៊ំតើអ៊ំឯងមានលុយអីអ៊ំឯងមកលួសយកវិញទៅទៅហើយចឹងហ្នឹងហើយចឹងធ្វើមិនទេម៉ែវាយើងទៅនៅមួយកូនអីអាមានឥឡូវចេះបងឯងរៀបចំអីវ៉ាន់ណាណាស្អែកខ្ញុំមកនៅផ្ទះហ្នឹងហើយណារើតុករើទូក្រែអីចេញអស់ទៅអ៊ំខ្ញុំកែសម្រួលផ្ទះធ្វើផ្ទះមកអូនយើងទៅពីមុនមកទុកអ៊ំឯងប្រហែល5ខែហើយប៉ុន្តែវាចេះតែបាត់មិនឃើញការវាទៅផ្ទះកូនយើងទៅផ្ទះអូនអឺបានផ្ទះគេគេទៅយើងទៅណាចុះអេឲ្យគេទុកឱកាសគេពេលមួយថ្ងៃរើអីវ៉ាន់សិនផ្ទះហ្នឹងហ្មងទៅហ่าបាច់ណាត់អញមកផឹកផ្ទះហើយអត់មានអីស៊ីសោះចឹងហ៎អត់មានរៀបចំអីសោះហ្មងចាំពុនអញមកសិនមកនេះហើយឯងខ្វល់ហ៎ត្រឹមមកលុយផឹកហ៎ជុំឯងអីផ្ទះផ្ទះឯងធ្វើញ៉ែញ៉ៃមែនមានចានមានឆ្នាំអាណាត់គេមករៀបចានមកឯងរៀបចានឲ្យមើលឯងចាស្អីនេះអីគេអីគេនោះសមីឯកណែម៉ែម៉ែវាទេទៅលបងធ្នងនឹងឥឡូវហ្នឹងសម្រាប់ចិត្តថាខ្ញុំទេខ្ញុំទេទៅប្លង់យើងនឹងទៅទេអឺទូរស័ព្ទអន់អន់នឹងអឺអាចទៅដូរស្គ្រីមហើយចូលវាបោះគាត់បោះឡើងលើតិចកូនអាឡូអាឡូមេសួរបងមកឯងអាសក់តិចហ្នឹងហីបាទបាទចៃលុយគេឯងមិនចង់គេតកែលុយតកែលុយមានកាយហ្នឹងមានកាយហ្នឹងនិយាយថាមកផ្ទះអឺលោកលោកលោកព្រះអឺចាំសួរបងបងមានកាយអឺទូព្រះបង្គំធ្វើការព្រះស្ដែងមកមកផ្ទះខ្ញុំឥឡូវរ៉ាវាយសើព្រះស្ដែងណាផ្ទះតែស្លេកខ្ញុំខ្ញុំតែស្លេកទេបាទអាអូនលើហើយខ្ញុំមិនលោកទេខ្ញុំនេះហ៎កូនតែស្លេកហ៎អើថៃអូនមានកាយកូនស្លេកតយស្គាល់ខ្ញុំហ៎ស្គាល់ស្គាល់ហើយអាពាក់មានអាមាត់ឆែបហ្នឹងមែនទេខ្ញុំដូរឈ្មោះឥឡូវអដូរអីវិញអាម៉ៃអាម៉ៃប្រាប់គេផងបាយមកផ្ទះខ្ញុំទៅខ្ញុំមានការនិយាយតិចបងអូនចង់ខ្ចីលុយហ៎ហ្នឹងមានអីទៅលក់ផ្ទះតិចតួចមកនេះមកអត់អីចឹងទៅដល់ឡើយហើយបាទបាទអីកុំលក់កូនប្រចាំបានហើយប្រចាំប្រចាំគេម៉ែឯងគិតមើលឥឡូវមកជីវិតម៉ែឯងកូនការតែម្ដងម៉ែឯងមិនហ៊ានបដូរទេអឺទៅបដូរបាទការឲ្យជួយគ្នាបាទសួរមានសួរសួរចាគួយមកហើយវាចែកបងតយស្លេកចឹងមែនបាទហ្នឹងហើយបងអូនសើបងឯងចេះធ្វើមិនជ្រុះសក់អស់បាទអែប្រពន្ធបោចមែនចែបងទេមកដោះមិនទាន់គ្រប់វាត្រូវការកូនចង់បានប្រពន្ធឥឡូវវាអត់លុយកាក់ចង់ថាដាក់ផ្ទះខ្ញុំហ្នឹងតម្លៃត្រឹម4000នេះប្រចាំសូមមើលប្លង់ដីទីមកខ្ញុំបើថានេះតើបាច់មើលប្លង់ឥឡូវទៅស្បត់ទៅមើលផ្ទះខ្ញុំហ្នឹងទៅក្បាលប្រហែលអីប្រហែលឃើញតាមប្លង់នៅក្នុងឯងឥឡូវខ្ញុំខ្ញុំខ្ញុំប្រចាំ4000មិនដែរ 4000 4000អេបើប្រចាំប្លង់ផ្ទះថងតាផ្ទះហ្នឹងខ្ញុំអត់យកទេ4000បើថងប្លង់ដីខ្ញុំយកដីទាំងដីហ្នឹងហើយទាំងដីទាំងផ្ទះហ្នឹងដីទាំងផ្ទះហ្នឹងលបងមានដីទាំងផ្ទះហ្នឹងពូយកតែ4000នេះអីប្រចាំហ្នឹងប្រចាំតែ4000នេះហើយខ្ញុំបង់ខែការប្រហែលភាគរយឯងមើលភិនឥឡូវចេះផ្ទះគាត់ដីគាត់ហ្នឹងមើលហ្នឹងដីផ្ទះខ្ញុំហ្នឹងតែខ្ញុំពូលច្រើនបន្តិច បានខាងនោះអស់គេទេ3500បានហើយបងបងឯងក្របើកភ្លើងចោលរហូតចឹងអូក្រលុយទេក៏ប៉ុន្តែភ្លើងរត់ក្របើកភ្លើងហ្នឹងហើយអូទៅខ្ញុំថា3500ឃើញខ្ញុំសហើយឃើញខ្ញុំឃើញខ្ញុំសហើយឪម៉ែខ្ញុំប្រកាត់ពូជត្បូងបើកភ្លើងចង់ឥឡូវចេះចង់បងអូនភាសាអូនមីងចាឥឡូវខ្ញុំឃើញថាយល់មុខឯណាយល់មុខខ្ញុំម៉ែបងឲ្យមីងខ្ចី4000ណា មិនខ្ចីទេខ្ញុំដាក់ផ្ទះទៅចាំចាំអត់យល់មកនេះចោះហ្នឹងមិនខ្ចីហេបើឈុលយល់មុខហើយមិនបាច់យកដីយកអីទៅឲ្យលុយហ្មងមកបើយល់យ៉ាងហ្នឹងហីហេមិនក៏មានស្អីជាតម្កល់ដែរបងឯងខ្ចីទៅបងឯងរត់បាត់ហើយទៅរណាដាក់ផ្ទះឥឡូវឲ្យឥឡូវចេះខ្ញុំក៏ដាស់ស្នាមឥឡូវខ្ញុំអានេះមកទៅអូបាទសាក់សីអូសាក់សីនាំសាក់សីគេផ្ទាត់ពឹងហងមកហើយមកអត់មាត់មួយថ្ងៃអីចាំមើលបងនិយាយចប់សាក់សីស្អីគេច្រើនវិញនេះអានេះបើយើងចូលក្នុងបាត់អត់ដឹងតែវាចេញទេនេះហើយសាក់សីស្អីគេច្រើនម្លេះកដាស់ដើមដិតមេដៃឲ្យគេគ្រប់តែអ្នកហ្នឹងអតាគេនេះគេហៅធ្វើសាក់សីអតាខ្ចីលុយគេហៅធ្វើសាក់សីថ្ងៃបានអាជីពធ្វើសាក់សីថ្ងៃក្រងធ្វើសាក់សីអាគេខ្ចីឲ្យរត់បាត់ឯងចាស់មេដៃនៅសងគេឡើងវីក្បិនតើឥឡូវបងសូទៅបងឥឡូវចេះណាបងឯងធ្វើលេខអូយនៅរៀបរាប់យូរទៅអីលឿនលឿនលុយឲ្យខ្ញុំទៅយើងទៅធ្វើផ្ទះមេឃុំក្នុងមកឥឡូវចេះបងទុកกระดาษស្នាមនេះផ្ដិតមេដៃឲ្យខ្ញុំបកគលលុយឲ្យណាហ្នឹង4000ដុល្លារឲ្យសុំសុំប្តីនឹងប្រចាំ5ឆ្នាំហ៎5ឆ្នាំឲ្យការប្រហែលបាទការខ្ញុំយក20%អូច្រើនណាស់20% 2000មួយខែការ3ដុល្លារទៅហ្នឹងហើយ3ដុល្លារមែនទេតែដែរទេឯងណាឥឡូវចាំតែផ្ដិតមេដៃនៅចេះមួយឃុំទៅទៅមេឃុំចង់អរគុណណាចាំទៅយកលុយណាហ្នឹងហ្នឹងហ្នឹងតាអើយឆ្ងល់ហ្នឹងថានឹងមកធ្វើអីណាត់សង្សារញ៉ែគ្នាយូរហើយគាត់ថាមិនដែលបានស៊ីបានចុកហ៎ថ្ងៃហ្នឹងបើមិនបានទេឆ្កែសុទ្ធហ៎និយាយមកធំក្លិនងាយដែរហាបានហាបានមិញមិញដើរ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 ជន់មីនហើយងាប់ទៀតចឹងអីអត់ងាយងាប់ផងហើយពេញកមុំអីហើយដើរដើរជ្រុះកមុំអស់1គីឡូមិញនេះមកអង្គុយនេះមកអង្គុយនេះអង្គុយនេះអត់ទេខ្លាចឆក់រួញគូតាអូយអូយនៅកមុំដូចនៅអត់សក់ក្នុងខ្លួនទេនេះចុំតែអញដឹងឈួតទៅអត់ស្រឡាញ់ទេនេះឈួតណាគេអៀនណាអូននិយាយថតតាមត្រង់តាំងពីស្រឡាញ់គ្នាក្តៅស្អកបើចូលចឹងស្រាតកវីហ្មងទៅតាំងពោះអូនកាន់ដៃគង់ប្តីពុនដែរសុំមើលតោសង្សារកាន់ដៃទៀតសង្សារកាន់ដៃបន្តិចបានមើលឆ្កែមកគាត់លូពីរបីដងពាក់គ្នាបាត់ខ្ញុំមិនមែនចិត្តអាចលូរាល់ថ្ងៃដែរអត់អីទេណាអោបតិចមើលអោបទៀតស្អប់សង្សារលេងដល់អោបមកកាភ្លៀងបត់កលើចាំមើលតាកូន3ហ្នឹងមកជើងរបស់អញវិញណាអូនប្រើអំពើហិង្សាស្រឡាញ់គ្នាស្រឡាញ់គ្នាព្រមទៅដឹងឯងសាច់ដុំនេះឥឡូវសុំសុំថើបដៃតែមួយកសើតក៏បានដែរជិតដល់ម៉ោងទៅលើកអាទេហើយនេះសុំឥឡូវសុំថើបដៃមួយក៏បានអូនដៃទុកដៃការហើយចាំថើបឥឡូវបើថាស្អីអញដូចមិនដាច់ចិត្តសោះហាមកមកអង្គុយនិយាយគ្នាមើលអូអង្គុយនិយាយអីទេនេះមកអង្គុយក្រោមដើមបាកានេះក្រោមដើមបាកាទៅបាទឆក់ងាប់មកគីឡូបានមួយកេះនិយាយអូសកាឡាស្អប់ចឹងតើតែគេឲ្យយកចែកគ្នាបែនេះមើលអូនកាយផ្លូវបងចង់រៀបការមានអារម្មណ៍ទេអើយការអីទេចង់នៅពិសោធន៍ចិត្តគ្នាសិនមួយខែពីរខែសិនបងឯងណាឮថាគ្រួសារបងឯងក្រយបងឯងអេក្រមិនគ្រួសារបងណាក្រគ្រួសារបងមិនធម្មតាទេណានោះអាសង្គមបាញ់អាលោកអានឹងចេះរស់បានយូរសរសើរវាហើយមុខចឹងអាណាយើអូយឃើញឯងធ្វើចឹងងាប់ទៅសំណោះណាអូនណាអុយហើយទៅណាទៅណាងើបបែអាស្អែកណាមកគាត់ឈ្មោះគេក៏ហៅចឹងឈ្មោះអីចឹងដូចខ្មោចវាំងដើចឹងឈ្មោះអីហើយឈ្មោះអីអាអូនអឺថ្លែនដាក់ឈ្មោះឡើងថ្លែនណាចឹងមានតាឪបងឯងឈ្មោះអាបកួយមែនទេហើយម៉ែម៉ែអូនឯងឈ្មោះជីងចក់មែនទេអាកណើតកណើតខ្ញុំនឹងឪនិយាយចាំបាច់ធ្វើមុខធ្វើមាត់អូនណាតាណាមកនេះឯងឈោតតចឹងហ្មងតចឹងបានបាននិយាយចាញ់មិននេះគេនៅចេះទៀត ហ្នឹងខ្លាចខូចពូជ ហើយនិយាយទៅ ដឹងណាគេ គាត់និយាយចឹងទៅហ៎ ដឹងណាគេអត់ហ្នឹង ណាគេ គូទៅដឹងនីឡា អូនីឡាស្អាតណាស់អូនអើយមនុស្សម្នាមិនយកតែយកជីងចក់ តែបងឯងគេគ្រាន់បើជាបងឯង នេះអូ អើយ គូដឹងដែរ គេគ្រាន់បើជាងបងឯងឃើញអត់គេស្រឡាញ់ភ្លាមគេទៅដឹងភ្លាមមក នេះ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 អាប្រៃទុក អាប្រៃ មិនហៅគេចុះ កាមេរ៉ា